បាទសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកបន្តលំហាត់មួយទៀតគឺគេឲ្យរកចំណុចប្រសពបាទរួចរង្វង់2តើការរកចំណុចប្រសពគឺរង្វង់2តើវាធ្វើដូចម្ដេចបាទដើម្បីរកចំណុចប្រសពនៃរង្វង់2គឺយើងត្រូវចងសមីការរង្វង់ទាំងពីរជាប្រព័ន្ធសមីការបាទរួចហើយបាទតាមសមីការ1ក៏បាន2ក៏បានដែរឥឡូវយើងតាមសមីការ1បាទយើងទិញបាន x ការ៉េបូក y ការ៉េគឺស្មើនឹងបាទលើកដក2ក្រិចដក4ទៅអង្គទី2អញ្ចឹងយើងបាន x ការ៉េបូក y ការ៉េស្មើ 2y ក្រិចបូក4យកទៅចំនួនក្នុងសមីការ2បាទគេបានបាទកន្លែង x ការ៉េបូក y ការ៉េចំនួនដោយ 2y ក្រិចបូក4បាទដក x បូក y ក្រិចបូកដក12ស្មើ0អញ្ចឹងបន្ទាប់មកយើងសម្រួលបាទលទ្ធផលទៅយើងបានដក x បូក3ក្រិចដក8ស្មើ0បាទសមីការនេះគឺជាសមីការបន្ទាត់គឺយើងហៅឈ្មោះថាសមីការអង្កត់ធ្នូដែលកាត់តាមចំណុចប្រសពនៃរង្វង់ទាំងពីរបាទឥឡូវយើងទីរ x x យើងបាទលើក x អង្គទី2ទៅ x ស្មើ 3y ដក8យើងចូលទៅចំនួនក្នុងសមីការ1បាទជួសក្នុង1ក៏បាន2ក៏បានដែរតែយើងត្រូវជួសក្នុងសមីការណាដែរបាទងាយស្រួលក្នុងការកានាឥឡូវយើងជួសចូលសមីការ1អញ្ចឹងកន្លែង x ការ៉េបាទកន្លែង x នេះយើងជួសឲ្យ 3y ដក8បាទបូក y ការ៉េដក 2y ការ៉េដក4ស្មើ0យើងពន្លាតបាទការ៉េទ្វេធានេះទៅគឺរៀង a ដក b o ការ៉េអញ្ចឹងយើងពន្លាតវាបានបាទ 9y ការ៉េដក 48y ការ៉េបូក64បាទបូក y ការ៉េដក 2y ការ៉េដក4ស្មើ0ទៅយើងរួមលទ្ធផលទៅយើងបាន y ការ៉េដក 5y ការ៉េបូក6ស្មើ0វិជ្ជាសមីការលើក្រេទី2មានមួយអញ្ញត្តិគឺអញ្ញត្តិអ៊ីការិចបាទយើងត្រូវដោះស្រាយយកតាម discriminant គឺ delta ស្មើ b ការ៉េដក 4ac បាទ b យើងគឺដក5អញ្ចឹងដក5ការ៉េដក 4a យើងគឺ1 c យើងគឺ6អញ្ចឹងយើងកានាគឺស្មើ1បាទអញ្ចឹងរើសការ៉េនៃ delta ស្មើ1អញ្ចឹងនាំឲ្យ y អងបាទស្មើដក b ដករឺដាតាលើ 2a អញ្ចឹងដក b យើងដក5ដករឺដាតាអញ្ចឹងរឺដាតាយើងបាទរឺ1ស្មើ1នៅលើ 2a អញ្ចឹង2គុណនឹង3គុណ a គឺ1បាទស្មើ2 y ដឺបាទកណៈដែរមកឃើញមក3អញ្ចឹងបន្ទាប់មកយើងឃើញ y អងនិង y ដឺយើងត្រូវយកតម្លៃ y នេះទៅជួសចូលបាទជួសចូលកន្លែងនេះដើម្បីឃើញតម្លៃ xអញ្ចឹងបើ x អ y អស្មើ2អញ្ចឹង x អយើងស្មើបាទ 3y ដក8អញ្ចឹងចុះចូលទៅ3គុណនឹង y រៀលស្មើ2បាទ3 2ដក6 6ដក8ស្មើដក2ចំពោះ y ដឺស្មើ3បាទនាំ x ដឺយើងស្មើបាទ3គុណនឹង3 9 9ដក8ស្មើ1អញ្ចឹងដូចនេះចំណុចសອບនៃរវាងរវល់ទាំងពីរគឺបាទ x ស្មើដក2 y ស្មើ2នឹងមួយទៀតគឺ x ស្មើ1 y ស្មើ3ឥឡូវយើងមកមើលរួមអស់គ្នាបាទអញ្ចឹងនេះជាចំណុចសំខាន់នៃរង្វង់ទាំងពីរបាទអរគុណសម្រាប់ការទស្សនា